ចង់ឲ្យអូនខូចចិត្តក៏មិនចង់ឲ្យអូនយំតែពេលនឹងបងគ្មានផ្លូវជ្រើសឡើយបងដឹងច្បាស់ថ្ងៃស្អែកបងមិនអាចគុំដោះត្រានត្រាយទើបក៏ហងអូនថាបងចង់បានសុំទោសផងដែលបងប្រើទៀងមិនសមគូដាក់អូនក្នុងគូលបំណងឲ្យស្ងួនអង្គចិត្តតែវៃវៃហួងកាស្មានរឹកតែហួសពីកាគិតព្រោះមិនដឹងកាពិតអង្គទៅហើយបានជួបហើយក្តីស្រឡាញ់តែបើចាញ់ព្រំលិខិតគុំរិតឲ្យបងឃ្លាតឆ្ងាយពីអូនឃ្លាតពេលនេះឃ្លាតរហូតគ្មានថ្ងៃនឹងអាចជួបជួនបងអង្គអូនជួបយំបានទេបងបារម្ភថាថ្ងៃស្អែកបើនាងណាថែពុំងាបើបងអស់វេលានឹងរស់ហើយក៏មិនអាចធ្វើអ្វីបានក្រៅពីស្រែកផ្ដាំមេឃីជួយថែពុំងាជំនួសខ្ញុំផងចង់ឲ្យអូនខូចចិត្តក៏មិនចង់ឲ្យអូនយំតែពេលនឹងបងគ្មានផ្លូវជ្រើសឡើយបងដឹងច្បាស់ថ្ងៃស្អែកបងមិនអាចគុំដោះត្រានត្រាយទើបក៏ហងអូនថាបងចង់បានសុំទោសផងដែលបងប្រើទៀងមិនសមគូដាក់អូនក្នុងគូលបំណងឲ្យស្ងួនអង្គចិត្តតែវៃវៃហួងកាស្មានរឹតតែហួសពីកាគិតវោមិនដឹងកាពិតអង្គទៅហើយបានជួបហើយក្តីស្រឡាញ់តែបើចាញ់ព្រំលិខិតគុំរិតឲ្យបងឃ្លាតឆ្ងាយពីអូនឃ្លាតពេលនឹងឃ្លាតរហូតគ្មានថ្ងៃនឹងអាចជួបជួនបងអង្គជួបយំបានទេបងបារម្ភថាថ្ងៃស្អែកបើនាងណាថែពុំងាបើបងអស់វេលានឹងរស់ហើយក៏មិនអាចធ្វើអ្វីបានក្រៅពីស្រែកផ្ដាំមេឃីជួយថែពុំងាជំនួសខ្ញុំផងបានជួបហើយក្តីស្រឡាញ់តែបើចាញ់ព្រំលិខិតគុំរិតឲ្យបងឃ្លាតឆ្ងាយពីអូនឃ្លាតពេលនឹងឃ្លាតរហូតគ្មានថ្ងៃនឹងអាចជួបជួនបងអង្គអូនជួបយំបានទេបងប